ការប្រកួត UEFA Champions League កាលពីយប់មិញនេះដែរបាទសម្រាប់ការប្រកួតនៅ Old Trafford បាទក្រុមបីសាយក្រហម Manchester United ធ្វើបានល្អដល់ហើយបាទគឺបានយកឈ្នះបាទក្រុមជើងឯកទូគីបាទ Istanbul Başakşehir ដល់តែ 4-1 ដែលកាលពីជើងទី1ហ្នឹងបានចាញ់ក្រុមទូគីមួយនេះយ៉ាងគួរឲ្យភ្ញាក់ផ្អើលមែនទែននៅក្រៅទឹកដីបាទហើយមានរឿងសំខាន់គួរឲ្យចាប់អារម្មណ៍ច្រើននៅក្នុងការប្រកួតរវាង Man U បាទជាមួយនឹង Istanbul កាលពីយប់មិញនេះបាទក្នុងនោះ Bruno Fernandes បាននិយាយថាគេបានបោះបង់ឱកាសបាទនៅក្នុងការបំពេញ hat-trick នៅក្នុងពានរង្វាន់ UEFA Champions League ដែល Man U ឈ្នះ 4-1 លើ Istanbul Başakşehir នៅ Old Trafford កាលពីយប់ថ្ងៃអង្គារទី24ខែវិច្ឆិកាឆ្នាំ2020ហ្នឹងដើម្បីរក្សាពាក្យសន្យារបស់គេចំពោះ Marcus Rashford បាទខ្សែបម្រើប្រយុទ្ធដ៏មុតស្រួចរូបនេះរកបាន2គ្រាប់ដំបូងសម្រាប់ក្រុមលោក Ole Gunnar Solskjaer បាទគឺរកបាននៅក្នុងនាទីទី7ហើយនឹងនាទីទី19បាទបន្តមក Man U បានបាល់ពីនៃ11ម៉ែត្របាទក៏ប៉ុន្តែ Bruno មិនទាត់ទេ Bruno ដែលជានិច្ចកាលគឺជាអ្នកទាត់ជំរើសទី1បាទក្នុងការទាត់បាល់ពីនៃ11ម៉ែត្រសម្រាប់ Man U នោះបានឲ្យបាល់នឹងទៅ Marcus Rashford ដើម្បី Marcus Rashford ទាត់ប៉ះសិនបើ Bruno ទាត់បាទព្រោះ Bruno ទាត់ភាគច្រើនចូលអញ្ចឹងប៉ះសិនបើចូលគឺបំពេញបាន hat-trick ហើយហើយ hat-trick នៅក្នុងការប្រកួត Champions League ដែលជាពានរង្វាន់ក្លឹបអាជីពលំដាប់កំពូលរបស់ទ្វីបអឺរ៉ុបទៅទៀតក៏ប៉ុន្តែ Bruno មិនយកទេគឺឲ្យ Rashford ជាអ្នកទាត់ទៅវិញខណៈដែល Rashford ហ្នឹងក៏ជាអ្នកដែលឈ្នះបាល់ពីនៃនឹងដែរបន្ទាប់ពីការជ័យរបស់ខ្សែការពារ Istanbul នៅក្នុងប្រអប់ហើយការដែល Bruno បាទឲ្យ Rashford ជាអ្នកទាត់បែបនេះគឺដោយសារតែ Bruno បាននិយាយថាក្រោយការប្រកួតចុងក្រោយនៅក្នុងក្របខ័ណ្ឌ Premier League ហ្នឹងបាទ Bruno បានសន្យាថាប្រសិនបើ Man U បានបាល់ penalty លើកក្រោយ Bruno ឲ្យ Rashford ទាត់បន្ទាប់មកបានមែនបាទបានមែនគឺការប្រកួតទៅនឹង Istanbul Başakşehir យប់មិញហ្នឹងអញ្ចឹងទៅក៏ដើម្បីគ្រប់ពាក្យសន្យាបាទ Bruno ឲ្យ Marcus Rashford ជាអ្នកទាត់បាទហើយសម្រាប់លោក Ole Gunnar Solskjaer វិញបាទលោកបាននិយាយថាពុំមានបញ្ហាអីសម្រាប់លោកទេបាទក្នុងនាមជាអ្នកចាត់ការនៅពេលដែលឃើញកីឡាករចែកបាល់ penalty គ្នាទាត់នៅលើទីលានដូច្នេះព្រោះលោក Solskjaer បានលើកឡើងថា Bruno ទាត់ដោយទំនុកចិត្តក៏ប៉ុន្តែ Rashford នឹងក៏បកកែទាត់បាល់ពីនៃ11ម៉ែត្រដែរហើយខណៈដែលកន្លងមកបាទ Anthony Martial នឹងក៏ធ្លាប់ទាត់បាល់ពីនៃ11ម៉ែត្រទល់នឹង RB Leipzig ដែរនៅក្នុងពាន Champions League ហ្នឹងអញ្ចឹងក៏ថាកីឡាកររបស់គាត់សិតតែបកកែទាត់ penalty អញ្ចឹងចែកគ្នាទាត់ទៅក៏មិនជាបញ្ហាទេគណៈដែលក្រុមហ្នឹងក៏កំពុងដែរនាំមុខច្រើនគ្រាប់ដែរបាទសូមជម្រាបផងដែរថានៅក្នុងការប្រកួតរវាង Man U ជាមួយនឹង Istanbul Başakşehir យប់មិញហ្នឹងបាទមានរឿងរ៉ាវគួរឲ្យចាប់អារម្មណ៍ច្រើនបាទដូចជាយប់មិញនេះបាទគឺជាលើកដំបូងតាំងតែពីឆ្នាំ2007មកបាទគឺ13ឆ្នាំហើយបាទទើបថៃយប់មិញទេដែល Man U នាំមុខគូប្រកួតមុនដល់ទៅ3គ្រាប់នៅក្នុងវគ្គទី1បាទនៅ Old Trafford សម្រាប់ការប្រកួត Champions League បន្ទាប់ពីការនាំមុខ3គ្រាប់នៅក្នុងវគ្គទី1បែបនេះបាទពួកគេបានជួបប្រទះកាលពីប្រកួតទល់នឹង Roma បាទនៅក្នុងខែមេសាឆ្នាំ2007បាទកាលនោះនៅទីបញ្ចប់គឺ Man U ឈ្នះដល់ទៅ7-1បាទហើយមួយទៀតនៅការប្រកួតជាមួយនេះដែរបាទក្នុងវគ្គទី2នោះក្រុមជើងឯករបស់ទូគីនឹងរកបានមួយគ្រាប់វិញបាទដោយការសុត Free Kick របស់កីឡាករ Denis Turok បាទនៅក្នុងនាទី75ហើយនោះគឺជាគ្រាប់បាល់ Direct Free Kick បាទគឺជាការទាត់ Free Kick ចូលទីបាទMan U បាទជាលើកដំបូងនៅក្នុងការប្រកួត Champions League ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះបាទបន្ទាប់ពីកីឡាករ Franck Ribéry របស់ Bayern Munich បាទធ្វើបានការពី10ឆ្នាំមុននោះបាទនៅក្នុងពាន Champions League បាទហើយសម្រាប់កីឡាករ Daniel James បាទដែលបានបដូរចូលជំនួស Rashford នៅក្នុងនាទីទី59នោះបានសុទ្ធបញ្ចូលទីគ្រាប់ចុងក្រោយសម្រាប់ក្រុមបេសាយក្រហមនៅក្នុងនាទី 90+2 បាទធ្វើឲ្យ James ក្លាយជាកីឡាករ Wales ទី1បាទតាំងពីក្រោយពេល Ryan Giggs បាទធ្វើបានទៅនឹង Benfica ក្នុងខែកញ្ញាឆ្នាំ2011មកបាទគឺ James ក្លាយជាកីឡាករ Wales ទី1ដែលរកគ្រាប់បាល់សម្រាប់ Man U បាននៅក្នុងពាន Champions League បាទហើយសម្រាប់ Edinson Cavani យប់មិញនឹងលេងពេញម៉ោង90នាទីជាលើដំបូងសម្រាប់ក្រុមបេសាយក្រហមផងដែរមិនបដូរចូលទេហើយចាប់តាមការប្រកួតតែម្ដងបាទសូមជំរាបផងដែរថា Man U បានឈ្នះការប្រកួតបាទនៅក្នុងពានទ្វីបអឺរ៉ុបក្នុងទឹកដីរបស់ខ្លួនឯង7ដងចុងក្រោយដោយបានសុទ្ធបញ្ចូលទីបាគូបតិកៈដល់ទៅ24គ្រាប់បាទហើយរបូតវិញតែ2គ្រាប់ទេ Champions League ក្នុងទឹកដីបាទលោក Ole Gunnar Solskjaer ដឹកនាំក្រុមបានល្អមែនទែនបាទទាត់បញ្ចូលទីដល់ទៅ24គ្រាប់បាទមានន័យថាបើគិតជាមធ្យមបាទ7ប្រកួត24គ្រាប់មកប្រកួតគឺសង្កេតថាច្រើនជាង3គ្រាប់បាទហើយមួយទៀតនៅក្នុងការប្រកួត USL នៅ Old Trafford 2ដងចុងក្រោយនៅក្នុងរដូវកាល 2020-2021 ហ្នឹង Man U សុទ្ធចូលគូប្រកួតដល់ទៅ9គ្រាប់បាទក៏ប៉ុន្តែការប្រកួតក្នុងក្របខ័ណ្ឌ Premier League វិញបាទការប្រកួតក្នុងក្របខ័ណ្ឌ Premier League 5ដងចុងក្រោយនៅ Old Trafford Man U ទាត់ចូលគូប្រកួតតែ3គ្រាប់ទេបាទខុសគ្នាឆ្ងាយមែនទែនដូចមេឥណ្ឌីឥឡូវហ្នឹងនៅក្នុងពាន UCL នេះបាទ Man U មាន9ពិន្ទុពី4ប្រកួតបាទកំពុងតែចូលលេខ1ហើយក្រុម PSG ហើយនិង Leipzig ហ្នឹងមាន6ពិន្ទុដូចគ្នាចូលលេខរៀងទី2ទី3ចំណែកឯ Istanbul Başakşehir មាន3ពិន្ទុ3ពិន្ទុនឹងបានពីការឈ្នះ Man U កាលពីជើងទី1យ៉ាងគួរឲ្យភ្ញាក់ផ្អើលបាទ